Ba mình sướng, mình bạch chuột tiệt tì. រៀងកាយយើងដឹងខ្លួនឯងច្បាស់បារម្ភតែខ្លួនឯងទៅយ៉ាងម៉េចហើយឈីយើហុយមកបបួលឯងរត់ដែរ ខ្ញុំមិនទៅជាមួយគេទេ បាននេះថាមិនល្ងងទេដឹងច្បាស់ថាឯងរៀបការរួចហើយនៅមកបបួលឲ្យធ្វើរឿងអពកិត្តិយសទៀតសំជាមនុស្សទេ ហើយណាស់គេក៏នៅតែស្រឡាញ់ខ្ញុំល្អជាងអ្នកខ្លះដែលមិនអើពឹង អ្នកមិនអើពើគឺឯងនឹងហើយយើងមិនជឿទេថាជួវ៉ានមិនស្រឡាញ់ឯងគេធ្វើពងើយគ្រាន់តែកាច់រឹកគ្រាន់តែឯងនេះងក់ក្បាលយើងធានាថាគេនឹងលួនមករកឯង គិតថាអញ្ចឹងឯងដឹងទេថាយប់មុនគេបានទៅណាទៅរកខ្សែហ្វុងហួងត្រឡប់មកវិញឡើងព្រឹងបែបនេះបានន័យថាម៉េច មិនមែនទេដឹងគេពេញចិត្តតួឯកហ៊ីពិតមែនណា ខ្ញុំសង្ស័យមកយូរហើយថាពួកគេចម្លែងទើបមិនភ្ញាក់ផ្អើលសូម្បីបន្តិច ហៃយ៉ាឯងកុំធ្វើពងើយបានទេធ្វើដូចគ្មានរឿងអីកើតឡើងទៅកើតមិនខ្លាចគេដណ្ដើមប្តីទេហ៎ ខ្ញុំមិនមែនប្រពន្ធតែម្នាក់មិនដែលបានគ្រប់គ្រងដាច់មុខទេ តែឯងក៏បានច្រើនជាងគេបើមានតួចែកមកថែមឯងមិនខឹងខ្លះទេហ៎ គាត់ក៏មិនបានស្រឡាញ់ខ្ញុំតែម្នាក់ខ្ញុំអាចរំពឹងអីពីគាត់បាន មានអ្នកណាដូចឯងទេប្តីតែមានស្រីហើយនៅដោះសារជំនួសគេទៀតហើយនេះហើយហៅថាកម្មរត់ទុកដាក់ខ្លួនឯងតើមិនទោសអ្នកណាកើតចាយុន ចាអ្នកស្រី អ្នកស្រីទី2ទៅម៉ោងប្រហែល ទៅតាំងពីព្រឹកម្លេះ មានប្រាប់ទេថាមកញ៉ាំបាយវិញ អត់ទីអ្នកស្រីទី គ្រប់គ្នាឃ្លានបាយហើយនៅ សំណាងដែលខ្ញុំបានទ្រាំពោះមកខ្លះ ចែកប្អូនខ្លះអត់ខ្ញុំមិនទាន់ឃ្លានទេ យូរទៅកាន់តែផ្ដេសផ្ដាស់ហើយ មិនស្គាល់កលៈទេសៈ ម៉ាទី2ឲ្យមានធុរៈក៏ថាបាន លោកបងយើងនៅចាំទៀតទេ សូមទៅបន្ទប់ទឹកហើយចាំញ៉ាំបាយ បានន័យថាត្រូវតែចាំ គួរឲ្យខឹងណា មានច្បាប់ក៏អត់ប្រយោជន៍ពេញចិត្តក៏មកមិនពេញចិត្តក៏អត់មកទុកឲ្យគ្រប់គ្នាចាំគាត់ច្បាប់លោកបងគាត់មិនដែលខ្វល់ទេសូម្បីតែបន្តិច នេះម៉ាខ្ញុំសុំទៅបន្ទប់សិនហើយណា អេតែធ្វើអីទៅម្នាក់ឲ្យមិនតាន់គ្រប់ទៀតទេ មិនមែនគ្រប់គ្នាអាចទៅពេលនេះបានទេ អ្នកបងជួយដាស់តឿនអ្នកបងទី2ផងទៅទុកពួកយើងជាអ្វី 2 អ្នកស្រីទី ម៉ាក់ទី ម៉ាក់ទី ម៉ាទី 2អ្នកបងទី 2 អ្នកបងខ្ញុំសំទោសផងព្រោះមេដាមិនសូវស្រួលខ្លួនទើបខ្ញុំនៅកំដរ 2បាទអ្នកមីងគាត់មិនស្រួលខ្លួនមែនអ្នកបងគួរនៅមើលគាត់មិនបាច់ប្រញាប់មកវិញដើម្បីតែញ៉ាំបាយនោះទេ ខ្ញុំសំទោសម្ដងទៀត មិញនេះមានអ្នកសួរថាច្បាប់ក្នុងផ្ទះនេះមានសម្រាប់ធ្វើអីពេញចិត្តក៏ឆាប់មកវិញមិនពេញចិត្តក៏យឺតទុកឲ្យគ្រប់គ្នាចាំខ្ញុំក៏តបថាបើមិនធ្វើតាមរំសាយចោលល្អជាងហើយឲ្យតបយ៉ាងម៉េច មិនបាច់តបទេដល់គ្នាញ៉ាំបាយហើយដួសបាយទៅ ចាសំទោសលោកបងដែលខ្ញុំមកយឺតឲ្យគ្រប់គ្នានៅចាំខ្ញុំទៅដូរខោអាវបន្តិច អញ្ចឹងចាំមួយផ្លេតទៀតទៅឲ្យអ្នកស្រីទី2ដូរកៅអៅសិន អញ្ចឹងមិនបាច់ទេ ក្តីសុខរបស់ពួកយើងគឺបានជួបជុំគ្នាញ៉ាំបាយរាល់ថ្ងៃជុំគ្នា លោកចុងមានមនុស្សឈ្មោះជីស៊ីវយ៉ូមកសុំជួប ជីសៀវយើងជានរណា ប្រាប់ថាអ្នកនាងសៃផ្ញើរបស់មកឲ្យ ឲ្យគេចូលមក ចាអញ្ជើញ លោកចុង អ្នកនាងសាយឲ្យមករកខ្ញុំ មែនហើយយប់មិញអ្នកនាងសៃមិនស្រួលឲ្យបងជៀនសម្ដែងជំនួសទៅអ្នកមើលមិនសូវច្រើនប្រហែលទេអ្នកនាងសៃមិនសប្បាយចិត្តទៅរៀបចំនំមកជូនលោកចុងព្រមនឹងសុំទោសលោកចុង ហើយដែរនិយាយនេះអ្នកនាងសាយឲ្យនិយាយបើខ្ញុំមិនទទួលរបស់អ្នកនាងសាយឲ្យធ្វើដូចលើកមុនយកនំមកគប់ខ្ញុំឬអត់
អត់ទេអ្នកនាងសៃមិនបានបញ្ជាគាត់មិនដឹងរឿងនេះទេ ស៊ីយើនាងពិតជាឆោតមែនក៏ហក់មិនសម សុំទោសលោកចុងខ្ញុំមិនបានចង់បោកលោកទេតែមីងហុងគាត់ខ្លាចថាលោកខឹងអ្នកនាងសៃទើបឲ្យខ្ញុំមកសុំទោសជំនួសតែខ្ញុំអត់បានការប៉ុន្តែលោកកុំបន្ទោសអ្នកផ្សេងបន្ទោសខ្ញុំតែម្នាក់ក៏បានដែរ មិនចាំបាច់ភ័យទេខ្ញុំមិនថានាងទេ អញ្ចឹងកុំខឹងអ្នកនាងសៃដែរ ខ្ញុំមិនខឹងគេទេព្រោះដឹងថាគេឈឺពិតមែនជំងឺផ្លូវចិត្ត តាមគោលការណ៍យើងមិនចាំបាច់បកស្រាយនោះទេប៉ុន្តែក៏អាចចាប់ចំណុចចុងចោតក៏បានដែរមិនអញ្ចឹងហ៎ ច្បាស់ណាស់ថាចុងចោតគឺអាចចាប់ចំណុចចុងចោតបានថាលើចៅក្រមជឿអ្នកណាហើយមេធាវីខាងណាពូកែជាងណា និយាយរឿងពូកែមាននរណាស៊ូលោកចុងបានចាំបានថាជាង10ឆ្នាំមុនគាត់ធ្លាប់ទទួលរឿងក្តីមួយដូចជាពួកលោកនិយាយគ្នានេះ ពិតមែនទេបើអញ្ចឹង ចាំខ្ញុំទៅរើសាមីរឿងក្តីចាស់ៗឲ្យលោកមើលជាគំរូល្អទី អ្នកនាងហើមិនត្រឹមតែការចងចាំល្អទេថែមទាំងយល់ការងារទៀត ទើបលោកប៉ាប្រាប់ថាអូហ្វីខ្វះអ្នកណាបានតែហាមខ្វះអ្នកស្រីហើជាដាច់ខាត នេះឈប់និយាយរឿងក្តីឲ្យមែនទី អ្នកប្រធំ យ៉ាងម៉េច មីងហុងឲ្យយកនំមកឲ្យតែលោកចុងមិនទទួលទើបយកមកខាងនេះ ដល់ណាស់កំពុងតែឃ្លានផង អញ្ចឹងខ្ញុំទៅឆុងទឹកតែមកឲ្យ អរគុណហើយស៊ីយ៉ូនេះមកធ្វើអី របស់នេះចោលឲ្យមែនទេ ជាអ្វីទៅ ខ្មៅដៃទាំងនេះនៅអាចសរសេរបានតែ តែវាចាប់លេងបានហើយបើនាងចង់បានខ្ញុំមានដាមថ្មីឲ្យចុះណា ពុកខ្ញុំធ្លាប់បដៅថាកុំលុបលុនចង់បានរបស់គេតែបើពួកលោកចោលបានន័យថាលេងត្រូវការហើយបែបនេះខ្ញុំក៏មិនបានលុបលុនគ្រាន់តែស្ដាយប៉ុណ្ណោះ បានន័យថាពួកយើងខ្ជាខ្ជា ខ្ញុំមិនបានថាអ្វីទេ គេនិយាយលេងបើចង់បានគេយកចុះស៊ីយ៉ូអង្គុយចុះសិនមក អូ មែនហើយពីក្មេងមិនដែលលឺចង់រៀនទេហើយចេះសរសេរឈ្មោះខ្លួនឯងដែរទេ ចាចេចាំខ្ញុំសរសេរឲ្យមើល អូមើលចុះសាជាងឯងទៀត គួរឲ្យសរសើរខ្លាំងមែនទែន តាមពិតខ្ញុំសរសេរបានតែប្រហែលពាក្យអ្នកប្រធំពឹងលោកបន្តិចបានទេជួយបង្រៀនសរសេរឈ្មោះពុកខ្ញុំផង បាន សៀវយោសរសេរឈ្មោះឪពុកខាងលើនេះទៅខាងក្រោមសរសេរឈ្មោះកូនជីសៀវយោពេលដុតហើយពុកនឹងបានទទួល បើអ្នកមិនចេះអក្សរឲ្យសរសេរយ៉ាងម៉េចដែរទៅស្រេចហៅឈ្មោះក៏បានដែរគាត់ក៏នឹងមកទទួលទេ ឯនេះមកច្រើនមែនមិនចេះមិនថាទេបើចេះសរសេរអ្នកមកទទួលឆាប់រកឃើញអាជឺជួយសរសេរឈ្មោះឲ្យសៀវយោផង បាន អូមិនបាច់ទេខ្ញុំសរសេរខ្លួនឯងបាន អ្នកណាបង្រៀននាង បើសំបីតែឈ្មោះឪពុកក៏មិនចេះសរសេរអកតញ្ញូស្លាប់ហើយទើបឲ្យអ្នកប្រចុងជួយបង្រៀនបងជើមើលខ្ញុំសរសេរត្រូវទេ ត្រូវហើយថែមទាំងសរសេរបានស្អាតទៀត នៅសុកទៅរកគេធ្វើអី មីងហុងឲ្យខ្ញុំយកនំទៅឲ្យមេធាវីចុងខ្ញុំឃើញពួកគេបោះខ្មៅដៃចោលខ្ញុំមានអារម្មណ៍ថាស្ដាយទើបរើសមករៀនសរសេរអក្សរ អូនឯងនេះឆោតមែនប្រាប់ឲ្យថាកុំឲ្យទុកចិត្តអាណាស៊ូស៊ូលអីគ្រាន់តែខ្មៅដៃប៉ុន្មានដើមក៏សរសើរគេហើយធ្វើបែបនេះមិននឹងបាន មែនហើយសៀយ៉ូនាងត្រូវប្រយ័ត្នឲ្យបានល្អព្រោះថាមនុស្សដែលគួរឲ្យខ្លាចបំផុតមិននៅឆ្ងាយពីនាងនោះទេ ណែខ្ញុំបង្រៀនបងពាក់ព័ន្ធស្អីជាមួយអ្នកក្រៅ ទីនេះជាផ្ទះខ្ញុំអ្នកណាជាអ្នកក្រៅ ពេលអ្នកនេះខំគ្នាបានគ្រប់ពេលពិតមែន ថាពួកយើងជាឆ្កែ និយាយទៅអ្នកប្រុសចុងក៏ល្អជាមួយពួកយើងដែរម៉ូស៊ុយនិយាយមិនយល់ទេហេតុអីបានឯងចូលចិត្តថាគេម្ល៉េះ សង្ស័យខឹងលើកមុនគេទៅចរចាជាមួយនឹងទាហានអង់គ្លេស អ្នកប្រចុងជួយយើងអស់ពីសមត្ថភាពហើយបើយើងចង់ឲ្យគាត់ជួយយើងត្រូវតែជឿចិត្តគាត់ខ្លះ ខ្ញុំក៏ថាអយុត្តិធម៌ហើយស្អប់ពួកយកប្រៀបគេដែរតែក៏ដឹងថាពួកយើងស៊ូជាមួយពួកគេមិនបានហើយក៏ឈប់រករឿងពួកគេទៀតទៅ លោកពងពេលនេះខ្ញុំសុខសប្បាយពុកម៉ែមិនបាច់បារម្ភទេបើព្រលឹងពុកម៉ែមានពិន
សូមជួយថែរក្សាប្អូនពៅមិនថាគេនៅទីណាក៏ឲ្យមានអ្នកមើលថែកុំឲ្យអ្នកណាធ្វើបាបមានក្តីសុខតាមអត្តភាព លោកអ៊ំខ្ញុំគឺម៉ូស៊ុយទោះបីជាពួកយើងមិនដែលស្គាល់គ្នាតែបើខ្ញុំទទួលស៊ីវចូលធ្វើប្អូនហើយនោះអ៊ំព្រមស្រីក៏ជាពូម្ដាយខ្ញុំដែរសូមឲ្យពួកអ៊ំទុកចិត្តចុះកុំរំខាននេះអីព្រោះខ្ញុំនឹងជួយមើលថែកុំរំអីមិនក៏សម្លាញ់អញ្ចឹងសំពះឪពុកម្ដាយត្រូវតែតាំងចិត្តយល់ដែរទេ ណែបងសន្យាជាមួយពុកម៉ែខ្ញុំហើយហាមកន្លះសម្ដី បើនិយាយច្រើនទៀតបងឈប់រវល់ជាមួយហើយណាឆាប់ស្រោចស្រាទៅ រឿងក្តីដែលលោកចុងធ្លាប់ដោះស្រាយខ្ញុំរកឃើញហើយ អរគុណ កុំគួរសាំអី នេះជារឿងក្តីឃាតកម្មកាលពីជាង10ឆ្នាំមុនអ្នកស្លាប់គឺជាជនបរទេសចុងចោតគឺជាឈ្មោះជនជាតិចិនមេធាវីដោះស្រាយក្តីគឺលោកប៉ា ចុងចោតទី2ជាឈ្មោះជនជាតិចិនតូចតាចជាអ្នកបានឃើញហេតុការណ៍តែលោកគ្រូប្រាប់ថាចម្លើយគេមិនគួរឲ្យជឿជាក់នោះទេក្រុមពិចារណាយល់ស្របការសង្ស័យលោកគ្រូដូរពីសាក្សីខ្លាយជាជនល្មើសទីបំផុតក៏បានជាប់បណ្ដឹងជាជនសង្ស័យពិតប្រាកដហើយចុងចោតទី1ក៏ត្រូវបានដោះលែងគេវិញ ទីបំផុតចុងចោតទី2ក៏ត្រូវបានប្រហារជីវិតមែនទេ ខ្ញុំជឿថារឿងក្តីនេះគួរតែសាកសិក្សាតកូលគេចម្លែកខ្លាំងណាស់ដូចជាមិនដែលសូវលឺនោះទេ នេះជ័យពីអ្នកណា ចុងចោតទី2តកូលជីឈ្មោះពេញជីហ្វុងឈុនហើយមនុស្សស្រីដែលយកនំមកថ្ងៃមុននោះនាងក៏មានតកូលជីដូចគ្នាដែរណា ឆាល់មិនដែលឃើញឯងអង្គុយផឹកតែម្នាក់ឯងទេកំពុងគិតអី លោកប៉ាខ្ញុំកំពុងតែសិក្សារឿងក្តីមួយជាង10ឆ្នាំមុនរឿងក្តីឃាតកម្មជនបរទេសប៉ាបានជួយចុងចោតម្នាក់ឲ្យផុតទោសមែនទេ ហើយរឿងនេះជួយអ្វីឯងបានខ្លះទេ ខ្ញុំមានរឿងចង់សួរប៉ា សួរមកចុះ ដើមឡើយកូនក្តីប៉ាគឺជាអ្នកខុសតែប៉ាបែរជាចោតទៅលើសាក្សីប្រាប់ថាអាចមានចំណែកក្នុងការសម្លាប់មនុស្សជួយលៀងមន្ទិលឲ្យកូនក្តីប៉ាបាន វាគឺជាការដោះស្រាយបែបសាមញ្ញប៉ុណ្ណោះមិនឃើញឲ្យមានអីពិសេសផងនោះ តែប៉ាអាចភ្លេចរឿងក្តីខ្លះរឿងក្តីនៅបន្តទៀតប៉ូលីសធ្វើតាមតម្រូវដែលប៉ាបានប្រាប់សួរចម្លើយសាក្សីចុងក្រោយសាក្សីម្នាក់នោះក៏មានទោសជំនួស ចាំលេចបានណាធម្មតាពេលចាប់ផ្ដើមក្តីយើងក៏ទុកថាចប់មិនខ្វល់ទៀតទេព្រោះថាឈប់ពាក់ព័ន្ធជាមួយយើង លោកប៉ាពីសង្ស័យសាក្សីអាចមានចំណែកប៉ាធ្លាប់គិតទេថាគឺអាចមានទោសដែលមិនបានធ្វើអ្វីខុសក៏ថាបាន យើងជាមេធាវីមានទូនាទីជួយកូនក្តីយកឈ្នះឲ្យបានរឿងក្រៅពីនេះគឺកុំគិតមិនចឹងយើងដោះស្រាយរឿងក្តីមិនបាន សម្រាប់ជនបរទេសគឺជារឿងធំណាស់ប៉ាចង់សាងគុណសម្បត្តិក៏រកអ្នកមកទទួលទោស នេះមិនមែនជារឿងរបស់ប៉ាជាករណីមួយផ្សេងបើមានអ្នកជាប់ទោសគឺចង់ឲ្យប៉ាដោះស្រាយរឿងក្តីក៏បាន លោកប៉ាមិនមែនគ្រប់គ្នាសុទ្ធតែមានលុយជួលប៉ាទេ ហើយវិញយ៉ាងម៉េចរឿងក្តីចប់ប៉ាក៏អស់ទូនាទីហើយក្រោយពីនេះគឺជាទូនាទីរបស់ប៉ូលីសហើយការកាត់ក្តីជាទូនាទីចៅក្រមមិនពាក់ព័ន្ធអីជាមួយនឹងប៉ាទេ នេះជារឿងដែលខ្ញុំចង់សួរទូនាទីមេធាវីគឺការពារកូនក្តីទោះបីជាអ្នកផ្សេងត្រូវស្លាប់រស់ក៏យើងមិនខ្វល់អញ្ចឹងមែនទេច្បាស់ណាស់វាពិតជាមិនស័ក្តិសមនោះទេ គ្រប់គ្នាមានសិទ្ធិប្តឹងបាននេះជាភាពស្មើគ្នាតាមផ្លូវច្បាប់ លោកប៉ាតែខ្ញុំគិតថាច្បាប់មានសម្រាប់ការពារអ្នកមាន អាចជាការពិតដូច្នេះទើបយើងត្រូវមានលុយហើយនឹងមានឋានៈឯងត្រូវព្យាយាមឲ្យបានល្អ ខ្ញុំមិនជឿស្របចំពោះរឿងនេះទេហើយក៏ទើបចិត្តជួមឲ្យដែរ ដល់ចុះប៉ាគ្រាន់តែទឿនឯងប៉ុណ្ណោះធ្វើជាមេធាវីកុំប្រើអារម្មណ៍ផ្ទាល់ខ្លួន អ្នកនាងសៃ
អ្នកស្រីទី2 ទីនេះបរិយាកាសល្អណាស់តែខ្ញុំថានាងមិនគួរកិច្ចមុខរហូតនោះទេ និយាយបែបនេះបានន័យថាយ៉ាងម៉េច ក្នុងខ្សែភ្នែកខ្ញុំនាងជាមនុស្សមិនព្រមចូលចាញ់អ្វីស្រួលស្រួលនាងស្រឡាញ់ជូវ៉ាន់មែនទេ អ្នកស្រីទី2អ្នកស្រីចង់ដឹងអ្វីឲ្យប្រកាសទេ ចង់ដឹងថានាងស្រឡាញ់គាត់ប៉ុណ្ណាហើយដើម្បីគាត់នាងព្រមលះបង់កម្រិតណា ខ្ញុំឲ្យគាត់គ្រប់យ៉ាងហើយនៅមិនទាន់គ្រប់គ្រាន់ទៀតអីតែអ្នកស្រីមិនបាច់បារម្ភទេព្រោះអ្នកដែលគាត់ស្រឡាញ់គឺជាអ្នកស្រី តែគាត់ក៏ស្រឡាញ់នាងខ្លាំងដែរ អ្នកស្រីទី2អ្នកស្រីមករកខ្ញុំត្រូវការអ្វីឲ្យប្រកាសទេ ខ្ញុំចង់ឲ្យនាងដឹងថាខ្ញុំមិនជំទាស់បើនាងចង់នៅជាមួយគាត់ អ្នកស្រីព្រមទទួលខ្ញុំអី ឲ្យតែនាងស្រឡាញ់គាត់ដោយស្មោះខ្ញុំក៏សុខចិត្តទទួលតែការស្រឡាញ់ប្រុសម្នាក់នេះមិនមែនស្រួលដូចជាការគិតទេទើបខ្ញុំចង់ដឹងថានាងគិតយ៉ាងម៉េចឲ្យប្រកបហើយហ៊ានលះបង់ប៉ុណ្ណាក្នុងការស្រឡាញ់គាត់ ចូលមក ជូវ៉ាន យ៉ាងម៉េចមានតែឆាប់និយាយទៅបងមិនទំនេរទេ ខ្ញុំចង់ឲ្យបងស្ដាប់យ៉ាងចិត្តត្រជាក់ព្រោះមិនចង់ឲ្យយើងមិនសប្បាយចិត្ត បងក៏ធន់យូរណាស់មកហើយដូច្នេះអូនមិនបាច់គិតច្រើនទេមានរឿងអីឆាប់និយាយទៅ ពិសាតែសិនទៅ អង្គុយសិនទៅហើយចាំនិយាយ យប់ដែលបងចេញទៅក្រៅទៅរកនៅនាងសៃមែនទីមិនចាំបាច់តបទីមើលតាមខ្សែភ្នែកក៏ដឹងហើយខ្ញុំទៅជួបនៅនាងសៃគេស្រឡាញ់បងណាស់ពិតមែនខ្ញុំមើលដឹងថាគេស្រឡាញ់បងពិតមែន នេះអូនមកប្រាប់បងថាស្រីផ្សេងស្រឡាញ់បងចឹង ពួកបងគួរតែនៅជាមួយគ្នាហើយគួរតែមានក្តីសុខ ប្រពន្ធបងមកប្រាប់ថាមានស្រីផ្សេងមកស្រឡាញ់បងហើយបងមានក្តីសុខបើបាននៅជាមួយគេតាមមានន័យថាម៉េចបានន័យថាអូនមិនស្រឡាញ់បងទេឬបានន័យថាអូនធុញនឹងបង ខ្ញុំ អូនមកនិយាយរឿងបែបនេះថែមទាំងឲ្យបងតិចចិត្តមិនចង់ឲ្យពួកយើងមិនសប្បាយចិត្ត ខ្ញុំមិនបានមកបញ្ជួបងទេ យកចេញទៅយកទឹកតែចេញទៅ ជូវ៉ាន បងមិនចង់ផុតទេយកចេញទៅចេញទៅ ខ្ញុំកក់សម្បត្តិទុកស្អែកត្រូវតែសៀងហៃ កាត់ចិត្តពីគេបានហើយ តាំងពីដើមមកខ្ញុំមិនដែលដឹងថាគាត់គិតយ៉ាងម៉េចទេ អញ្ចឹងយើងទៅជាមួយគ្នាឲ្យលោកគ្រូលុបចោលកុងត្រាហើយយើងទៅសៀងហៃវិញ មិនបានទេបែបនេះយើងត្រូវប៉ះប៉ៅក្រុមយើងគ្មានលទ្ធភាពសងទេហើយខ្ញុំក៏មិនចង់ឲ្យលោកគ្រូនិងអ្នកគ្រូពិបាកដែរ ជឿជាងធម្មតានាងជាមនុស្សរឹងមាំហើយក៏មិនអាចចោះចាញ់អ្នកណាដែរខ្ញុំស្មានថានាងអាចផ្លាស់ប្ដូរជីវិតខ្លួនឯងបានហើយអាចមានក្តីសុខ ហ្វេហ្វីខ្ញុំស្រឡាញ់គាត់ពិតមែនហើយក៏មិនចង់ចោះចាញ់ដែរតែលើកនេះវាជាការផ្សងព្រេងទើបខ្ញុំត្រូវទៅសៀងហៃសិន នាងចង់សាកចិត្តគេថាទៅតាមនាងឬអត់មែនទេ បើគាត់ខកពីខ្ញុំគាត់ត្រូវតែទៅតាមតែបើគាត់មិនទៅខ្ញុំនឹងទុកថាខ្លួនឯងយល់សោកហើយនឹងរៀបចំផែនការជាថ្មីថាអនាគតត្រូវធ្វើបែបម៉េច អេមិនថានាងទៅណាខ្ញុំនឹងទៅជាមួយនាងមិនបោះបង់នាងទេ ខ
ថ្ងៃមុនស៊ីចូលជុកនំជុកទៅឲ្យញ៉ាំទើបថ្ងៃនេះខ្ញុំជុកនំគូគីបារាំងជុំឲ្យវិញសាភ្លុទៅ អ្នកប្រុសពិតជាមានទឹកចិត្តមែនធម្មតាញ៉ាំតែនំកោអានំគុកស្អីគេនេះកើតបោកមិនដែលបានញ៉ាំនោះទេ អ្នកណាហៅថាគុកគង់គេហៅថាគុកគី ប៉ុណ្ណឹងក៏ហៅមិនត្រូវដែរ សាច់ច្បងធំនិងសាច់ច្បងទី2ចេញទៅក្រៅលីងទុកឲ្យពួកគាត់ពីរដុំផង ចាអញ្ចឹងខ្ញុំទៅយកចានមករំលែកទុកឲ្យហើយក ុំក្រែងចិត្តអីញ៉ាំទៅ អរគុណពុកម៉ែសាក់ភ្លក់ទៅណាភ្លក់ទៅ មិនញ៉ាំទេមិនចូលចិត្តឬមួយក៏អៀន ចាស់ញ៉ាំតែចាំឲ្យពួកគាត់ញ៉ាំរួចសិន ត្រូវហើយខ្ញុំមានរបស់ឲ្យក្តារសហើយនឹងខ្មៅដៃគឺទុករៀនសរសេរអក្សរណា អរគុណហើយ កំពុងរៀនសរសេរអ្វីដែរ សរសេរឈ្មោះខ្លួនឯង ខ្ញុំបង្រៀនពីថ្មីដល់នាងល្អដែរទេ លោករវល់ខ្ញុំមិនចង់ឲ្យលោកខាត់ពេលទេ ថ្ងៃនេះខ្ញុំទំនេរចាំខ្ញុំបង្រៀនឲ្យសរសេរអក្សរមិត្តនាងអ្នកទី1គឺបងទី5របស់នាងជីងមូស៊ុយហើយឈ្មោះនេះគឺយងតាជឺហើយមានម្នាក់ទៀតគឺលោកជ័យឈួនហ៊ូនត្រូវតែចាំទុកផងណាមែនហើយក្រៅពីពួកគេនាងមានសាច់ញាតិផ្សេងទៀតទេ សៀវយងអូអ្នកប្រុសមិនតាន់ទៅវិញទេអីសុំទោសផងសៀវយូត្រូវទៅទិញម្ហូបហើយ សុំទោសផងទោះជាខ្ញុំចង់រៀនតែក៏ត្រូវទៅទិញម្ហូបសិន ខ្ញុំមិនដែរទៅផ្សារទេថ្ងៃនេះគឺចង់ដើរផ្សារជាមួយនឹងនាងដែរតើចាំមិនដែរ ចាស់បានបើលោកមិនខ្ពើមភាពក៏ខ្វក់នោះ មែនហើយមួយថ្ងៃត្រូវធ្វើម្ហូបច្រើនពេលនាងមិនហត់ទេ អត់ទេមកពីខ្ញុំគ្មានចំណេះដឹងគ្មានខ្សែរយៈមានមនុស្សព្រមឲ្យធ្វើការក៏ទុកថាសំណាងល្អហើយ បើចេះអក្សរក៏ស្រួលរកការងារជាងនេះដែរមានអ្វីឲ្យជួយក៏ចាប់ប្រាប់មកចុះ បងទី5ប្រាប់ថាអ្នកមានពូកែធ្វើបាបអ្នកក្រណាស់តែអ្នកប្រធមល្អជាមួយពួកយើងយ៉ាងនេះខ្ញុំថាគាត់មិនគួរមករួមទាំងអស់ទេ អូនចង់ទៅរកពកអូនចង់ទៅរកពក អូនតូចបាត់ពុកមែនទេ អូនរកពកមិនខាញ់អូនរកពកមិនខាញ់ ក្មេងប្រហែលជាវង្វេងផ្លូវ កុំខ្លាចអីពុកប្រហែលនឹងម្ដុំនេះចាំបងជួយតាមរកសុំទោសបានឃើញឪពុកក្មេងម្នាក់នេះទេធ្វើមិនទៅពុកអូនទៅខាងណា ស្ងប់អារម្មណ៍សិនទៅសួរបែបនេះក៏គ្មានប្រយោជន៍ដែរជើងដើរបណ្ដាលសួរបណ្ដាលទៅអ្នកនៅម្ដុំនេះល្អទី ចា ថាកែសុំសួរបន្តិច ថាកែបានឃើញឪពុកក្មេងនេះទេ អូមុននេះឃើញមនុស្សប្រុសម្នាក់ដឹកដៃមកតែមិនដឹងថាបាត់ទៅណាហើយទេ ហាធ្វើមិនទៅ កុំអារម្មណ៍អីបើដឹងថាបាត់ក្មេងគង់តាមរកទេថាកែបើជួបឪពុកក្មេងជួយប្រាប់ផងថាពួកជើងចាំនៅហាងតែ អូបាទចាំខ្ញុំជួយប្រាប់ អ ឲ្យ រគុណហើយតោះទៅ អូនតូចញ៉ាំទឹកអំពៅសិនទៅ អូនចង់រកពកអូនឯណា ចាំបងលេងស៊ីឲ្យមើល បងបកែណា ចំណែកមែន លោកមិនបានលេងទេឯងពេលប្អូនខ្ញុំរករឿងខ្ញុំតែងតែប្រើវិធីនេះបោកគេ អាហ្វេនអូ ឡើងពក អរគុណទេវតាអរគុណហើយអរគុណពួកលោកមនុស្សសាងអំពើល្អទេវតាតាមថែរក្សា ធ្វើល្អមិនមែនសត្វតបានល្អទេ ស៊ីយ៉ូ ពួកគេធ្វើឲ្យខ្ញុំនឹកឃើញពុកនិងប្អូនស្រីខ្ញុំ អង្គុយចុះសិនទៅហើយចាំនិយាយ ផ្ទះរបស់ខ្ញុំមានពងម៉ែនិងប្អូនស្រីទាំងអស់4នាក់ពុកធ្វើជាឈ្មួញតូចតាចទោះពួកយើងមិនមែនអ្នកមាន
4នាក់ឪពុកម្ដាយកូនដើមឡើយពួកយើងមានក្តីសុខណាស់ដល់ខ្ញុំអាយុ8ឆ្នាំប្អូនខ្ញុំឈ្មោះសៀយូអាយុ4ឆ្នាំខ្ញុំចាំបានថាព្រឹកនោះអាកាសធាតុត្រជាក់ខ្ញុំសួរពុកថាទៅណាពុកប្រាប់ថាតែធ្វើតួនាទីពលរដ្ឋល្អជួយអ្នកផ្សេងហើយសន្យាថាពេលមកវិញនឹងនាំខ្ញុំជាមួយប្អូនទៅលេងសួនកំសាន្តប៉ុន្តែគាត់ក៏លែងបានមកវិញពុកប្រហែលមិនស្មានថាខ្លួនឯងដល់ពីសាក់សីខ្លាយជាជនល្មើសចុងក្រោយក៏ត្រូវគេចាប់ជួកពុកខ្ញុំជាមនុស្សល្អពេលនោះគ្រាន់តែធ្វើតួនាទីពលរដ្ឋល្អតែធ្វើជាសាក់សីឲ្យគេហេតុអីសុកក៏ខ្លាចជាឃាតករអ្នកប្រុសធំលោកមេធាវីលោកដឹងមូលហេតុទេយ៉ាងណាក៏ខ្ញុំជឿថាពុកមិនសម្លាប់អ្នកណាដែរតែគាត់សំណាងអាក្រក់មិនបានជួបមេធាវីល្អដូចលោកបើកុំតែឪពុកកូនមុននេះខ្ញុំក៏មិនចង់រំលឹងរឿងអតីតកាលទៀតហើយខ្ញុំម្ដាយនឹងពុនស្រីនាងម៉ែធ្លាក់ខ្លួនឈឺដល់ស្លាប់បងស្រីក៏ព្រាត់ប្រាសសោះតែខ្ញុំម្នាក់ខ្ញុំទៅខ្វាំងជើងទៅពឹងសាច់ញាតិម្នាក់ពេលនោះឃ្លានស្ទើរស្លាប់សំណាងដែលបានបងទី5មកជួយព្រោះយើងពីរនាក់ជាក្មេងកំព្រាដូចគ្នាពេលនេះជីវិតខ្ញុំមានតែសាច់ញាតិម្នាក់គុណគឺបងទី5នាងជាមនុស្សស្រីជួបរឿងច្រើនបែបនេះទ្រាំមកដល់ពេលនេះចាត់ទុកថាកម្រណាស់ហើយសូមសរសើររសៀលណាស់ហើយត្រូវតែទិញម្ហូបហើយខ្ញុំចេញឲ្យអរគុណហើយកុំគូសុំអីអរគុណដែលតែទិញម្ហូបជាមួយខ្ញុំហើយព្រមស្ដាប់រឿងចាស់ៗរបស់ខ្ញុំអរគុណដែលឲ្យកដាស់ហើយនឹងខ្មៅដៃថែមទាំងបង្រៀនខ្ញុំសរសេរអក្សរទៀតមិនចាំបាច់អរគុណច្រើនពេកទេមែនហើយខ្ញុំធ្វើគូស្ម័គ្រចិត្តបង្រៀនក្មេងៗនៅព្រះវិហារបើសិនជានាងមិនប្រកាន់ទេចង់ទៅរៀនជាមួយនឹងពួកគេក៏បានដែរមិនប្រកាន់ទេឲ្យតែបានចំណេះដឹងមិនបាច់ទេមិនរងាទេខ្ញុំឃើញនឹងញាប់ពេកខ្ញុំមិនកើតអីពិតមែនខ្ញុំតែសិនហើយឆាលមុនដោះស្រាយរឿងក្តីត្រូវរៀបចំផែនការសិនខ្ញុំចង់ដឹងថាផុសតាំងដែលប៉ូលីសបានមកមានចន្លោះដែរទេលោកមិនខ្លាចខាតពេលវេលាទេអ្មិនក៏លោកមិនប្រើវិធីដែលលោកគ្រូចុងធ្លាប់ប្រើទៅបើអាចរើបានខ្ញុំចង់ប្រើវិធីផ្សេងសង្ឃឹមថាមិនមែនព្រោះរឿងក្តីឪពុកសៀវយៅជាដើមហេតុទៅចុះការពិសោធន៍ថាអ្នកណាជាឃាតករមិនមែនជាតួនាទីរបស់យើងនោះទេតួនាទីយើងគឺការពារកូនក្តីយើងតែប៉ុណ្ណោះខ្ញុំជល់ហើយតែឯងក៏គួរតែដឹងថាជីវិតមនុស្សកើតមកការធ្លុះធ្លុយព្រោះតែពួកយើងមិនបាននោះទេខ្ញុំចង់ប្រើវិធីបែបណាដែលការពារទាំងកូនក្តីហើយក៏មិនចាំបាច់ឲ្យជនបរិសុទ្ធមកប្រថុយគ្រោះថ្នាក់ចំនួនដែរអូខេគ្រប់វិធីសម្ដៅរកគោលដៅតែមួយអរគុណហើយម្យ៉ាងទៀតខ្ញុំចង់តាមរកមនុស្សម្នាក់អ្នកណាគេកូនស្រីសៀវជូឈ្មោះជីសៀវជូពេលប្រត់គ្នាអាយុ4ឆ្នាំពេលនេះប្រហែលជា25ទៅ26ឆ្នាំតម្រុយមានតែប៉ុណ្ណឹងដូចជាពិបាកតាមរកខ្លាំងណាស់តែមិនអីទេខ្ញុំមានមិត្តភក្តិខ្លះប្រហែលជាអាចជួយបានរំខានហើយណាហើយម្យ៉ាងវិញទៀតខ្ញុំមិនចង់ឲ្យប៉ាដឹងទេអូខេខ្ញុំយល់ហើយឆាលលោកចង់ជួយមនុស្សខ្ញុំមិនថាទេតែរឿងនេះមិនមែនជាតួនាទីលោកចុងរួមទាំងលោកផងដែរណាខ្ញុំយល់ហើយក្មេងៗទាំងអស់គ្នារួមទាំងមនុស្សធំដែរនៅចាំបទដែលបងធ្លាប់បង្រៀនដែរទេចាំបានបើអញ្ចឹងច្រៀងឲ្យស្ដាប់បន្តិចមកA B C D E F G H I
កុំជុំអីកុំស្រែកណាកាត់អីហើយគ្មានអីទេក្មេងវារឿងគ្មានអីនោះទេ មនុស្សធំធ្វើបាបក្មេង អ្នកណាធ្វើបាបគេនៅក្មេងហាមកុហកប្រាប់ឲ្យដឹង បងនិយាយខ្លាំងអាចធ្វើឲ្យក្មេងភ័យបាន ក្មេងទេដែលធ្វើឲ្យបងភ្ញាក់ផ្អើលនោះមកសុយបាយមិនចង់រៀនទៅចាំនៅខាងក្រៅកុំមករំខានពួកជើងអីថាបានទេអ្នកណាថាមិនចង់រៀនហ៎ បើន័យថាចេះអស់ហើយមែនទេ មែនទេ អញ្ចឹងសុំសាក់លបងបន្តិច ហើយបានតើ អក្សរនេះអានថាម៉េច អូស្រួលណាស់នេះគឺជាអក្សរ B ការពិតទៅនេះគឺជាអក្សរ B ហើយមួយនេះគឺជាអក្សរ D គឺ D ដក D for ដកជីនមួយស្ទុយគឺដកវូវូវូ អ្នកប្រុសធំបងទី5ខ្លាចខ្ញុំមករៀនជាមួយកូនក្មេងខ្មាស់គេទៅបានមកជាគ្នាទៅបងទី5ខ្ញុំនៅបានបងចេញទៅចាំនៅក្រៅទៅ បានហើយទៅអង្គុយមួយកន្លែងវិញទៅយើងបានម្ដងទៀត A for apple A for apple B for boy B for boy C for cat C for cat ហើយអ្នកប្រធមខ្ញុំរឿងចុះនិយាយមានអីសំសួនតិចលោកមានបំណងអីលើសយោគ្មានទេគ្រាន់តែចង់ជួយគេប៉ុណ្្នឹងឯងមានមនុស្សឲ្យជួយច្រើនណាស់ហើយតែក៏មិនជួយបែរជាជួយគេយើងមិនមែនជាសាច់ឈាមនឹងគ្នានោះទេធ្លាប់ដូចទេដើមឈើតែងតែចង់បានផ្លែផ្កាកុំជួយគំនិតខ្លួនឯងមកកាត់ក្តីអ្នកដទៃមិនដូចគ្នាទេខុសកន្លែងណាទៅយើងក៏ជាមនុស្សប្រុសដែរប្រុសដែលមានលុយសុទ្ធតែមិនអាចទុកចិត្តបានយើងមិនចង់ឲ្យគេជួយច្រឡំឬមួយក៏ត្រូវខូចចិត្តខ្ញុំប្រាប់លោកឲ្យដឹងកុំមករវល់ជាមួយគេទៀតហើយកុំសម្ដែងជាល្អបើហាមិនស្ដាប់លោកនៅមិនស្រួលនោះទេ លោកម្ចាស់ លោកបងលោកប៉ា អ្នកប៉ា អ្នកប្រុសធំ ម៉ាទី3សូមទោសដែលខ្ញុំមកយឺត ហេតុអីមកយើង ខ្ញុំមានឯកសារត្រូវមើល រឿងក្តីបន្ទាន់ឃើញនៅដល់ប្រលប់ ដែលខ្ញុំធ្លាប់បាននិយាយប្រាប់ ឯងឲ្យអេដម៉ុនទៅសាររើរឿងក្តីចាស់របស់ប៉ាយកមកសិក្សាមែនទេ លោកប៉ាការដោះស្រាយក្តីរបស់ប៉ាគួរឲ្យសិក្សាក៏ពិតមែនតែមានចំណុចខ្លះខ្ញុំមិនសូវយល់ស្របទេ យ៉ាបានកុំនិយាយពីការងារយ៉ាបានហើយនៅ លោកបងចង់ចាំអ្នកបងទី2ទេ អូគេឲ្យឆាយជឿមកប្រាប់ថាមិនសូវស្រួលខ្លួនចង់សម្រាកស្ងៀមស្ងាត់ទើបខ្ញុំឲ្យទៅសម្រាក អ្នកបងទី2មិនសូវរឹងមាំទេមួយរយៈនេះចូលចិត្តសំងំមិនដូចអ្នកផ្សេងទេធ្វើតាមទម្លាប់ដល់ពេលក៏មកអង្គុយចាំញ៉ាំបាយតែម្ដង ច្បាប់មានសម្រាប់ធ្វើតាមបើនេះមិនចង់ញ៉ាំបាយពុតជាឈឺក៏បានដែរ ឯងនិយាយអី មិនបាននិយាយទេ បងឮសម្ដីពួកឯងក៏គ្រូដូចចង់ប្រាប់ថាឃ្លានបាយណាស់មែន ប ទេ ងឈួតទេឯងចូលចិត្តសន្សំរឿងខ្ញុំណា មិនអញ្ចឹងឲ្យសន្សំរឿងបងធំហ៎ បងហ៊ានដែរទេ ចៃយុន ចាលោកម្ចាស់ នៅត្រីទី2មិនស្រួលដាំបបរឲ្យគេផង ចាលោកម្ចាស់ ដួសបាយ ចា ញ៉ាំបាយទៅ លោកម្ចាស់ នាងចេញសិនទៅ ចាជួវ៉ា ឬថាអូនមិនស្រួលខ្លួន មិនបានកើតអីខ្លាំងទេចង់សំងំបន្តិចក៏គេងលក់មែនតែនបងមានអ្វីមែនទេ បើមិនកាត់អីខ្លាំងក៏ចុះទៅញ៉ាំបាយកុំឲ្យអ្នកផ្សេងគេនៅចាំច្បាប់ត្រូវតែច្បាប់បងមិនចូលចិត្តស្ដាប់សម្លេងចាស់ព្រាបទេ ពីមុនបងមិនយកចិត្តទុកដាក់នឹងរឿងនេះទេ ព្រោះតែពីមុនបងមិនតមានស្រីផ្សេងទេ នៅខឹងរឿងយកមុនទៀតទេ បងចង់អរគុណដែលបើកឱកាសឲ្យបងមានអ្នកថ្មី ខ្ញុំសុំសួរបងស្រឡាញ់អ្នកនាងសៃដែរទេប្រាប់ខ្ញុំតាមត្រង់បងស្រឡាញ់គេពិតទេ បងស្រឡាញ់នរណាឬអត់មិនចាំបាច់ប្រាប់អូនទេ មិនចង់និយាយក៏មិនបាច់និយាយដឹងក្នុងចិត្តទៅបានហើយដែលខ្ញុំប្រាប់ឲ្យទៅរកគេព្រោះខ្ញុំដឹងថាគេអាចផ្ដល់ក្តីសុខឲ្យបងច្រើនជាងធ្វើឲ្យបងសប្បាយចិត្ត បានន័យថាអូនផ្ដល់ក្តីសុខឲ្យបងមិនបាន
ព្រោះអូនលែងមានបងទៀតហើយឬមួយក៏ក្នុងចិត្តរបស់អូនមានអ្នកផ្សេងចូលមកហ៊ាននិយាយទៅថាអូនគ្មានអ្នកផ្សេងនៅក្នុងចិត្ត ខ្ញុំមានចំណងក្នុងចិត្តវិញទីដែលស្រាយមិនបានមានអារម្មណ៍ថាខ្ញុំជំពាក់គេច្រើនណាស់តែជាមួយបងវាជាការសោកស្ដាយ ហើយគិតថាបើកផ្លូវឲ្យបងជាមួយនឹងនាងសៃអាចបន្ថយកំហុសបានបងត្រូវអរគុណអូនដែលជួយពួកយើងឬអត់បានបើបងដើម្បីអូនត្រូវធ្វើដើម្បីបងវិញធ្វើតាមទម្លាប់កុំឲ្យបងអាម៉ាស់មកប៉ុណ្ណឹងបានហើយយើងនឹងរស់នៅយ៉ាងសន្តិអូននៅជាមួយក្តីទុក្ខបងនៅជាមួយប្រពន្ធថ្មីដោយមិនពាក់ព័ន្ធគ្នាទៀតទេ លោកចំមានឯកសារឲ្យលោកសញ្ញាខ្ញុំដាក់នៅលើតុ លោកចុងយ៉ាងម៉េចហើយខ្ញុំសើបមកហើយអ្នកនាងសៃមិនបាននៅហុងកុងទេត្រឡប់ទៅសៀងហៃហើយ ចាំខៃមកលោកទេលោកចាឆ្ងាយទៅហេតុអីមកធ្វើបាបចិត្តខ្ញុំទៀតហេតុអី ហើយទៅកុំរវល់ ដឹងទេថាហេតុអីបានជាមករំនៅទីនេះព្រោះចង់ឲ្យសបិននេះខ្លាចជាការពិត ដឹងថាខ្ញុំលួចសង្ឃឹមមែនទេរៀបការជាមួយខ្ញុំទៅការពិតទៅលើកមុនខ្ញុំដឹងថានាងមិនលួចមើល លោកឃើញខ្ញុំទេ នាងប្រមបន្ទាបខ្លួនធ្វើជាប្រពន្ធទី4របស់ខ្ញុំទេ មិនមែនថាខ្ញុំមិនចង់តែខ្ញុំមិនហ៊ានទទួលលើកមុនលោកធ្លាប់ដុតជង្គង់ឲ្យអ្នកស្រីទី2នៅទីនេះលើកនេះលោកមកលុតជង្គង់ឲ្យខ្ញុំថ្ងៃក្រោយលោកលុតជង្គង់ឲ្យអ្នកណាទៀត ធ្វើយ៉ាងម៉េចទៅព្រមជឿខ្ញុំ លោកត្រូវសន្យាឲ្យខ្ញុំធ្វើជាស្រីចុងក្រោយហើយខ្ញុំនឹងជឿលោក ហ
ខ្ញុំដឹងថាលោកធ្វើមិនបាន ខ្ញុំមិនចង់បាត់បង់នាងទេខ្ញុំសន្យានាងនឹងក្លាយជាប្រពន្ធចុងក្រោយរបស់ខ្ញុំ 就在爭取中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時，別要放開，誰願意躋身